ីវិតយើងគួរតែប្រើប្រាស់វាឲ្យបានល្អនិងមានអត្ថន័យចូលដោះតម្លៃឲ្យខ្លួនឯងនិងមនុស្សនៅជុំវិញខ្លួនចូលបដិបត្តិតាមផ្លូវត្រូវនិងជ្រើសរើសយកគុណធម៌ជាអ្នកដឹកនាំមុខជានិច្ចសូមរស់នៅប្រកបដោយសច្ចៈធម៌មេត្តាធម៌និងសេចក្តីស្រឡាញ់ដល់ជីវិតមនុស្សនិងសត្វទាំងឡាយព្រោះនៅទីបំផុតពួកយើងគ្រាន់តែជារឿងនិទានមួយសម្រាប់មនុស្សចំនួនក្រោយចងចាំតែប៉ុណ្ណោះពួកយើងមិនអាចយកអ្វីទៅតាមខ្លួនវិញបាននោះទេដូច្នេះយើងត្រូវរស់នៅឲ្យបានល្អនិងមានតម្លៃចែករំលែកក្តីស្រឡាញ់ដែលខ្លួនមានឲ្យបានច្រើននោះយើងនឹងក្លាយជារឿងនិទានដ៏គួរឲ្យរំភើបនិងមានអត្ថន័យមួយសម្រាប់មនុស្សគ្រប់គ្នា